បងរំលឹកជំរាបសួរពីមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នា ថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកជី David និង Tep Boprek ជួយបងប្រុសបាទដែលមានជីវភាពលំបាកនិងកំពុងតែមានជំងឺប្រចាំកាយបាទនៅក្នុងទឹកប្រាក់មួយចំនួនផងដែរបងប្អូនជាទីគោរពរាប់អានតារាចម្រៀងរ៉េបបាទដែលកំពុងតែជោគជ័យខ្លាំងនៅក្នុងវិថីសិល្បៈគឺលោកជី David បាទនៅពេលថ្មីៗនេះលោកបានចំណាយទឹកប្រាក់ផ្ទាល់ខ្លួនបាទជាមួយនឹងបាទគូស្នេហ៍របស់ខ្លួនបាទនៅក្នុងការធ្វើកិច្ចការមនុស្សធម៌ដោយជួយទៅលើបាទបងប្រុសម្នាក់ដែលគាត់មានបញ្ហាជំងឺប្រចាំកាយរ៉ាំរ៉ៃជាប់ខ្លួននោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បាទយើងទៅតាមគណៈនៃ Facebook មួយដែលមានឈ្មោះថាបាទរិនថាណៃលោកបានធ្វើការបង្ហោះសារបាទអរគុណដល់លោកជីដេវីតនិងកញ្ញាទេពបុព្រឹកថាខ្ញុំសូមថ្លែងអំណរអរគុណបាទដល់បងទាំងពីរបាទទាំងបាទជីដេវីតទេពបុព្រឹកបានចូលរួមឧបត្ថម្ភបាទជាទឹកប្រាក់ចំនួន100ដែលកំពុងតែមានជំងឺប្រចាំកាយសពថ្ងៃបងប្រុសរស់នៅក្នុងភូមិកំពង់ស្ដីកណ្ដាលបាទឃុំបាទកំពង់រៀបស្រុកកោះសូទិនខេត្តកំពង់ចាមចំនួនជួបមកបាទជូនបងប្រុសខ្ញុំសូមបាទគោរពជូនបាទពរឲ្យមានសុខភាពល្អព្រមទាំងគ្រួសារបាទជួបប្រទះតែសេចក្តីសុខចម្រើនសុវត្ថិភាពសុខភាពល្អបាទរៀងទៅបាទសិនជាបងប្អូនចង់ចូលរួមបាទជួយគាត់គឺបងប្អូនអាចចូលរួមបានបាទគឺទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបាទ0761 6614និង 7403 បាទនៅក្នុងនោះផងដែរនៅក្នុងនោះបាទលោកជីដេវីតក៏បានបង្ហោះសារបាទបែបនេះថាសូមបងប្អូនជួយចែករំលែកទៅបាទតាមសទ្ធាជ្រះថ្លាបាទមនុស្សដែលកំពុងតែត្រូវបាទការខ្វះខាតបាទតិចក្តីច្រើនក្តីក៏កំពុងតែរំភើបរកអ្វីបាទថ្លែងពំបានបាទនៅក្នុងនេះផងដែរបាទធ្វើឲ្យអ្នកគ្រប់គ្រងលោកជីដេវីតមានការបាទក៏សរសើរយ៉ាងខ្លាំងចំពោះតារាវ័យក្មេងរូបនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងតាមបីទទួលបាននៅព័ត៌មានថ្មីៗបន្ថែ